ចាឥឡូវនេះដែរក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាក្រុមតែសម្បកខេស្ទូរស័ព្ទរបស់ត្រីដាណាគឺដាំពេជ្រតម្លៃរហូតដល់តែរាប់ម៉ឺនដុល្លារឯណោះចាអញ្ចឹងអស់លោកអ្នកគឺពិតជាបានស្គាល់ច្បាស់ហើយចាគឺអ្នកនាងត្រីដាណាដែលតែងតែសម្ដែងចេញនៅចិត្តសប្បុរសធម៌ចាជាទានជាថវិកាជូនទៅដល់អ្នកអត់ឃ្លាននៅតាមផ្លូវជាដើមចាអញ្ចឹងសម្រាប់អ្នកនាងត្រីដាណ